ហើយចុះនេះសរោមអីពូអាអូនអើយពូហងឯងកើតអេតបានជាមួយកើតអេតតាំងពីកាលពូកើតយូរអើយឡើង80ខ្វែងអឺឯចុះមកឯងកើតអេតតាំងពីកាលមិនយកមកដឹងហើយកុំចេះហើយហងឯងបនទៅឯងងាប់ហ្នឹង ហេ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  អញឯងមិនយ៉ាងអូមអូមឯងធាក់គាត់ទៅអីគាត់ពុំឈឺគាត់កើតអេត ក្មួយឯងកុំជឿវាអាស្អីនេះមិនកើតអេស្អីវាវាកុហកក្មួយឯងហ្នឹង អូក្មួយអើយតាំងពីពូធ្លាក់ខ្លួនក្រមកពួកគាត់មិនដែលទៅអើតពូទេ កុំជឿវាក្មួយអានេះមិនឃើញក្មួយបោពីប្រេចចង់បោក្មួយឯងទេ កុំជឿគាត់អីក្មួយល្បិចគាត់ទេល្បិចដែលដែលក្មួយអើយកុំទៅខ្វល់សម្ដីអ្នកចំណែនតោះទៅហូបមាត់ឆ្ងល់ផ្ទះពូពូធ្វើឆ្អិនហើយមាត់ស្រែឆ្ងាញ់ណាស់ ណែផ្លោកក្មួយឲ្យមួយខែមួយខែប៉ុណ្្នឹងឯងអត់គ្រប់គ្រាន់ទេ កុំចេះក្មួយអាណិតខ្ញុំហ៎បងឯងពីរអ្នកគុកឲ្យខ្ញុំឈឺអត់មានមើលខ្ញុំទេហើយក្មួយឯងមកដាក់លុយមកច្រើនណែតែមិនមកទៅដាក់ផ្ទះពូហើយកុំទុកនេះតែទុកនេះអញ្ជើញឲ្យអាគុកលួចអស់ ទៅទៅអានេះខួរក្បាលវាគិតតែរឿងលុយណែក្មួយសនមកមានលុយណា មែនតាខ្ញុំមកផ្សារអ្នកលុយហ្នឹងណាអាអាចចង់បានខែមុនផ្ញើលុយមកពូតិចណាស់នេះកុំប្រាប់ថាទៅវិញមកសុំលុយពូទៅវិញណាអញអត់មានលុយទេណា ហើយពួកឯងបោះសរោមចោលទៅអីក្រែងពួកឯងឈឺហ៎ បើមកមិនព្រមទេប្រាប់តែអត់លុយទេអញអានេះខាតអស់ប្រហែលពាន់នេះអូពូឯងពូគ្រាន់តែខ្ញុំធ្វើសើប៉ុណ្ណឹងពូឯងចេញធៀបពិតមកឯហ្នឹងខ្ញុំមកហ្នឹងខ្ញុំមកថាធ្វើផ្ទះថ្មឲ្យអ៊ំហើយផ្ទះពូឯងម្នាក់មួយហើយពូឯងចេញធៀបពិតមកឯហ្នឹងអឺអត់ចឹងចោះទៅមើលផ្ទះពូទៅចុះណាសូមអេតអញនោះបាយពូមិនបាយទេតែប៉ុណ្ណេះខ្ញុំដឹងចរិតឯងអឺអញ្ចឹងជួយបញ្យល់ក្មួយតិចយោ បញ្យល់អាចទេ